ขโมยใส่ในขโมยปลอกแต่บานเจอเมียนวัตเมียนครองตีนี้ดำไปบานโยนเชียบเลือเปียทากรองปลีครองเป็นนี้จ้าออกคนชราบรรทปีหลกเมียนภาษาทากรองปลีนั่งเหมือนแม่นตัดไปทิมโกลกายกรบตำรวจกรบตั้งปีลางเตะตั้งปีมันโกลกาตั้งปีโอ้ชรานะเจ้าบัสันจิโคกำนาหลกจังเวอร์กรองปลีไอ้บ้านนี่หลกขนมปิธีคูบกำนาก็ได้หรือก็ขนมปิธีเกาจุกก็ได้หรือก็ขนมปิธีเจงไข่ก็ได้บาทอันนั้นบาในยัยไอจอมคือเจียปิธีแต่เทวกรงปลีนี่คือมันเข้าลอยปนแต่ขนมกาเทวก็มีลักษณะมุ้ยเกี่ยวถาตรวงเตรียโต้หนึ่งตรวงเตรียทอมโอ้จังไงลูกบาทโปรสครนี้คือบาทสมปังหายดำไปบานโยลเลืออัตในกรงปลีนั่งบันติดำไปบองโอนบานโยลบานชิเรียบถาเปียถากรงเปียลีหรือก็หาถากรงเปียลีบาทเปียนี้ไปยืงใบใจเจียบอดตื้อคือเมียนใบบอดเปียถากรงมวยบอดเปียลีมวยบอดนังเปียลีมวยบอดฉันสมจะเรียบดอลบองโอนต่างอ๋อดำไปบานเจียบถากรงเมียนในท้าเรียสากาเปียโอ้กรงจ้ากรงเรียสากาเปียกรุบกรงจ้าโอ้เฮ้ยเปียลีบางยังในใจติดตามกัมปีฉบับพุทธศาสนาเมียนในท้ากาโบเจียสุยซาอากอดองไว้สำเนนกาส่องกลัวหนึ่งเทอปิธีจูนเนื้อเพียพอจำนายบอนเจดาวนี่เอาท้าเปียลีแต่บางยังในใจท้าเปียลีคือจะชั่วโมงในสไลด์สวามวยในขนมเรื่องเรียมเกะนอเตบาดจังดำไปยังเตียงตำรองอ่อยบานตรองตึกดาวได้ยังเติร์เฟอสอบไงยังหาท้าปิธีกรงเปียลีคือเติร์เจียงจ้ากรงเปียลีจ้ายังปิธีกรงเปียลีดำไปแกหาตากรงกรุบกรงไอ้จังเลยลูกกรุบกรงบางมันยังคือท่าแซนสำเนนจูนด้านเนี่ยนะลูกแซนสำเนนทวายหนึ่งจูนพระพุทธศาสนาเมียนปรำประเภทบาตีมุ้ยหาท้ายเย็ดเตะปลีกาส่องกรุ๊ปดอนเย็ดมัดบองโปนตีปีเตะเทปลีคือกาเปรสัมธาระนึ่งตะตูลพยิ้วได้ยังบานเฉยหมกตีปีปปเปตะปลีกาเทอบนอุตุกสอลจูนดอลเป็ดแต่จวนได้โลกบานใบกายจำเรียคันแต่การโลกขมุกหายเมียดดาใบดาโดนตาเยติกาใส่สารหัดเตียงเป็นเปิลสันตานไอตีบุญตีวตาเปะลีบันในถากาโบเจียทวายนูกสอลจมปัวตีวดาไทยรสาตึกใดในกรรมไปเชียก็โดยเจตีวดาไทยรสาตีกระไรในยังปรุกกรรมวิธีบาให้ตีพรำหาท้าเรียเจเปะลีบันในถากาโตตูลเพียรกิบองปวนดาจูนดอรอดได้ยังรวมในสอบไงแกหาถาบ่มเป็นกาตับปะไกจูนรอดนี่อัมปีเปียถาปลีปรำปะกาได้เมียนติดตามฉบับพระพุทธศาสนาจ้าลูกโอ้ยขยำเติมยนเลยตามปัดดาเลงเพลงอยู่ไหวนั่งจ้าบองเติมเยอะได้นะอ้นจ้าอ้นไอ้ก็เติมเยอะได้ยังมาตื้อโอ้ยมบอปีม้วนมาคืออัตอนโยนไอ้สองมองแต่ไงนี่บามีนวัตเมนตินี่คือบานสวายโยชบางปีลูกบานสำนักดิจิบัตรสาวมวยสำหรับขยมบานก็โดยเชียปริมาตุเตสนิกจนก็โดยเชียศิลปะกอศิลปะกันนี้พรายไปครับก็โจเดการบันทึกกรงผลิตนี่ก็ดังนะการบันทึกกรงผลิตนี่เพื่อดำใบไอ้บาทจังก็ไงนี่คือลูกบาทเบาสลายไปเจ้ากรงผลิตคืออย่างดำใบอย่าไว้บาจังở đây trời sầm nangจังดอกไปเอาอันกากับเพลงเจยลูกเตยធ្វើពិធីឲ្យណាลูกចេះដាញ់ពលាកាទៀតចង់បានប្រពន្ធស្អាតត្រូវខែឆ្នាំអីរលោកពេលធ្វើជាអ្នករៀបចំនៅក្នុងកម្មវិធីដល់សំអាងការខាត់សុខីមអាយ៉ាបាទហើយសុំបន្តមកវគ្គទៀតចាលោកចាដើម្បីឲ្យអស់ពាក្យចាព្រោះនៅមួយម៉ាត់ទៀតហៅថាពាលីបាទខ្លះតែងតែហៅថាក្រុងពាលីបាទបើយើងនិយាយអំពីពាលី
គឺជាឈ្មោះនៃស្ដេចស្វាចានៅក្នុងរឿងរាមកេរ្តិ៍ចាអញ្ចឹងខ្ញុំបាទសូមនាំពាក្យនេះបង្ហាញជូនដល់បងប្អូនដើម្បីបានជ្រាបថាតើពាលីនឹងមានអត្ថន័យខ្លឹមសារយ៉ាងណាសូមជម្រាបដោយត្រួសថានៅក្នុងរឿងរាមកេរ្តិ៍ដែលបានលីលាក់អក្សរដូចមានសេចក្តីនិទានថាកាលដែលលង្វែកនៃសាសនាកាលនោះព្រះបរមពលព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូនៃយើងព្រះអង្គបានយោនយកកំណើតកើតទៅជាស្ដេចស្វាខ្មៅបាទហើយស្ដេចក្រុងពលីកាលនោះកើតមកជាស្ដេចស្វាសបាទហើយស្ដេចទាំងពីរពួកហ្នឹងគឺស្វាសនិងស្វាខ្មៅរស់នៅបាតសមុទ្រម្ខាងម្នាក់ក្នុងពេលដែលពួកស្វាទាំងពីរក្រុមដើររកចំណីអាហារជួបគ្នានៅកន្លែងណាតែងតែប្រខំគ្នាឬក៏ប្រយុទ្ធជាមួយគ្នាយកចាញ់យកឈ្នះតែរៀងខ្លួនម្ល៉េះហើយខាងពួកក្រុមស្វាខ្មៅបានជួបនៅហេតុការណ៍យ៉ាងនេះហើយក៏ទៅទូលថ្វាយស្ដេចស្វាខ្មៅថាសូមឲ្យពពោធិសត្វជាស្ដេចស្វាខ្មៅនឹងជួយដោះស្រាយចែកចាយនៅទីទឹកដីព្រៃភ្នំក្រំថ្មឲ្យដាច់ស្រឡះដើម្បីបានស្វាទាំងពីរពួករស់នៅនឹងរកស៊ីទៅតាមសិទ្ធិរបស់ខ្លួនព្រំដែនត្រឹមណាសម្រាប់ស្វាខ្មៅព្រំដែនត្រង់ណាសម្រាប់ស្វាសកុំឲ្យមានការជួបគ្នាហើយទាស់តែងខ្វែងកំណត់ប្រខំគ្នារហូតដល់ស្លាប់រស់តទៅទៀតកុំឲ្យមានម្ល៉េះហើយស្ដេចស្វាខ្មៅក៏ទទួលទៅតាមសំណើនៃក្រុមពួកស្វាខ្មៅក៏ធ្វើការសច្ចចាបួងសួងសម្បូងសម្រងថាការសន្សំនៅបុណ្យកុសលរបស់យើងពីដើមរហូតមកដល់ក្នុងបច្ចុប្បន្នបើមានមែនសូមឲ្យយើងចេះអស់ចេះហើចេះដើរលើអាកាសបាទដោយរិទ្ធអំណាចនៃបុណ្យកុសលដែលស្ដេចស្វាខ្មៅបានសន្សំបានកសាងមកលើសំណុំលើកិច្ចបួងសួងសម្បូងសម្រងក៏ស័ក្តិសិទ្ធិពិតប្រាកដស្ដេចស្វាខ្មៅចេះអស់ចេះហើចេះដើរលើអាកាសបាទចឹងហើយលោកឪបាទដោយសារមហិទ្ធិឫទ្ធិនៃបុណ្យកុសលដែលបានសាងម្ល៉េះហើយក៏ចូលទៅក្នុងចំណោមនៃស្វាសអញ្ចឹងក៏រាយរាប់រៀបរាប់ប្រាប់ថាក្រុមស្វាសតើមានមេមានកោយអ្នកឯងនៅទីទឹកដីកន្លែងណាស្វាសក៏ទទួលថាតែខ្ញុំមានមេរបស់ខ្ញុំគឺស្ដេចស្វាសអញ្ចឹងក៏នាំព័ត៌មាននេះទៅដល់ស្ដេចស្វាសរីឯស្ដេចស្វាសមានការក្តៅក្រហាយថាទីទឹកដីនេះមានតែអញដែលមានមហិទ្ធិឫទ្ធិម្ល៉េះហើយនរណាក៏ថ្លើមធំពីមេឃចង់មកទីទឹកដីរបស់អញនឹងកែនពលតបរបស់អញឲ្យជាចំណុះរបស់ខ្លួនទៅវិញចង់ឲ្យអញ្ជើញអ្នកនោះមកជួបយើងអញ្ចឹងស្ដេចស្វាខ្មៅក៏មានមហិទ្ធិឫទ្ធិបំព្រួយនៅផែនដីក៏ដូចគេហៅថាមហិទ្ធិឫទ្ធិបំព្រួយនៅផែនដីឲ្យបានធ្វើដំណើរទៅបានចិត្តទៅជួបនឹងស្ដេចស្វាសកាលណាជួបនឹងស្ដេចស្វាសហើយក៏លើកសរសើរអំពីគុណបំណាច់នៃស្ដេចស្វាសថាខ្ញុំរស់នៅទីទឹកដីសមុទ្រម្ខាងឯណោះតែលើឥទ្ធិពលកិត្តិយសគេឈ្មោះរបស់ស្ដេចស្វាសនឹងថាមានទឹកចិត្តធំទូលំទូលាយសន្តោសប្រោសប្រណីដល់អ្នកទាំងឡាយទាំងពួងអត់មានយកទោសយកពីឡើយចឹងហើយទៅខ្ញុំនៅកន្លែងមិនបានសម្រានមិនលក់បក់មិនហើយត្រូវតែមកជួបដើម្បីសុំធ្វើជាមិត្តសម្លាញ់តរៀងទៅបាទឯស្វាសក៏ឮសម្ដីយ៉ាងនេះក៏យល់ព្រមថាចងជាមិត្តរហូតតទៅមុខហើយក៏បានសច្ចចាក្នុងចិត្តថាប្រសិនជាស្ដេចស្វាខ្មៅលើការសន្សំកុសលតទៅមុខទៀតបានត្រាស់ជាពុទ្ធក្តីសម្រាប់យ៉ាងណាមួយក្តីដែលជាអ្នកមានមហិទ្ធិឫទ្ធិសូមធ្វើយ៉ាងណាកុំឲ្យភ្លេចខ្ញុំស្ដេចស្វាខ្មៅបាទនេះរឿងរ៉ាវអំពីពាក្យថាពលីហើយអំណោះពីជាតិនោះទៅស្ដេចស្វាខ្មៅក៏អន្ទូលជាតិបានទៅកើតជាតិជាព្រះសិទ្ធត្ថដែលជាជាតិត្រូវត្រាស់ជាពុទ្ធក្នុងពុទ្ធកាក្នុងផតកັບហ្នឹងបាទក្នុងផតកັບហ្នឹងហើយឯស្ដេចស្វាសក៏បានអន្ទូលជាតិទៅកើតជាស្ដេចក្រុងពលីបាទហើយស្ដេចក្រុងពលីគឺមានរូបរាងជាមនុស្សពាក់កណ្ដាលជាសត្វពាក់កណ្ដាលបាទពីត្រឹមលើពីត្រឹមចកេះមកលើគឺជាមនុស្សបាទហើយត្រឹមចកេះទៅក្រោមគឺជាសត្វស្វាបាទសត្វស្វាមានជើងមានកតុយ
ជាស្វាចាហើយក្នុងនោះគឺស្រេចស្វាសហៅថាស្រេចក្រុងពលីនឹងគាត់គ្រប់គ្រងនៅកណ្ដាប់នៃចក្រវាលទាំងមូលគឺលើស្ដេចស្វាសចាហើយស្ដេចស្វាសនេះគាត់មានកូន7នាក់ក្នុង7នាក់នេះគឺកូនប្រុស6នាក់កូនស្រី1នាក់ចាគាត់មានមហិទ្ធិឫទ្ធិគ្រប់គ្រងនៅកណ្ដាប់នៃចក្រវាលរហូតដល់វាទីអំណាចនឹងយកនៅទ្វីបទាំង4គឺពុព្វវិទេហទ្វីបអមរគោយនទ្វីបឧត្តរករទ្វីបព្រមទាំងចម្ពោះទ្វីបនឹងផងបាទអញ្ចឹងគឺការចែកចាយអំណាចឲ្យកូនប្រុសទាំង6នាក់នៅចក្រវាលនឹងផងនៅពុព្វទេហទ្វីបផងឧត្តរករទ្វីបផងអមរគោយនទ្វីបផងរីឯកូនស្រីពៅឈ្មោះនាងនាថវតីដែលជាកូនពៅគឺលើកឲ្យមានស្វាមីទៅចម្ពោះបព្វកាសដែលជាស្រេចនាគរាជមានមហិទ្ធិឫទ្ធិអំណាចខ្លាំងដែរប្រគល់ឲ្យគ្រប់គ្រងទឹកដីចម្ពោះទ្វីបហើយក្នុងទឹកដីចម្ពោះទ្វីបហ្នឹងគឺមាននគរចំណុះ16នគរបាទមាននគរកបិលភ័ស្ត្រជាដើមផងបាទរហូតមកលើការគ្រប់គ្រងទីទឹកដីនៅទ្វីបទាំង4ព្រមទាំងអាណាចក្ររៀងៗខ្លួនបានន័យថាសុខសប្បាយប៉ុន្តែកាលនោះព្រះពុទ្ធអង្គព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូបានត្រាស់ដឹងហើយក៏ព្រះអង្គផ្សព្វផ្សាយនៅពធឲ្យបានបរិស័ទជ្រួតជ្រាបអំពីធម៌របស់ព្រះពុទ្ធស្វែងរកនៅរំដោះទុក្ខដើម្បីឲ្យផុតជ្រះស្រឡះឈានរកទៅសេចក្តីសុខសេចក្តីចម្រើនម្ល៉េះហើយក៏ដើរផ្សព្វផ្សាយពធនៅនគរកបិលភ័ស្ត្រហ្នឹងក៏នាងនាថវតីជាមួយនឹងស្វាមីចម្ពោះបព្វកាសហ្នឹងមានការក្តៅក្រហាយថាទីទឹកដីនេះគឺប្របីតារបស់យើងចែកឲ្យយើងគ្រប់គ្រងឥឡូវស្រាប់តែមានសមណៈគោតមមកវាទីដណ្ដើមប្រជាពលរដ្ឋរបស់ខ្លួនមានការក្តៅក្រហាយក៏ទៅប្តឹងឪពុកនាមស្ដេចក្រុងពលីបាទដល់អញ្ចឹងទាំងស្ដេចក្រុងពលីទាំងនាងនាថវតីនិងចម្ពោះបព្វកាសហ្នឹង